ាសូមអនុញ្ញាតគ្រប់ជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីចាខណៈពេលនេះដែរនឹងខ្ញុំសូមលើកយកព័ត៌មានកំសាន្តមួយមានចំណងជើងថានេះជាអ្វីដែលបានកើតឡើងមុនពេលជីមីនសម្រាប់ចិត្តចូលរៀនផ្នែកសិល្បៈចាតាមមុនពេលដែលជីមីនចាសម្រាប់ចូលរៀនផ្នែកសិល្បៈចាមានរឿងអ្វីកើតឡើងចំពោះគាត់ចាឥឡូវយើងមកតាមដានរឿងរបស់ទាំងអស់គ្នាពីពេលថ្មីថ្មីនេះការបង្ហោះរបស់ជនជាតិកូរ៉េម្នាក់នៅលើបណ្ដាញអ៊ីនធឺណិតបានធ្វើឲ្យមានការភ្ញាក់ផ្អើលខ្លាំងពីសំណាក់ក្រុមអ្នកគាំទ្រពីថៃនៅទូទាំងពិភពលោករឿងរ៉ាវដ៏ពេញនិយមមួយនេះគឺជាការពង្រីកវិទ្យាល័យនៅឯស្រុកកំណើតរបស់ខ្លួនដែលជាទីក្រុងធំលំដាប់ទី2របស់កូរ៉េខាងត្បូងគឺប៊ូសាននេះបើតាមការរៀបរាប់របស់បុគ្គលខាងលើបានបង្ហាញថាសិស្សសាលានៅទីនោះធ្លាប់បានឃើញឪពុករបស់ជីមីនមកលេងសាលារបស់ពួកគេនិងផ្ដល់ជាជំនួយផ្សេងផ្សេងមកកាន់សាលាជាហូរហែហើយទាំងផ្ដល់អាល់ប៊ុមចម្រៀងថ្មីរបស់ BTS ជាអំណោយសម្រាប់គ្រូរបស់ពួកគេពីផងចាបន្តមកពួកគេសួរសំណួរជាច្រើនទាក់ទងទៅនឹងប្រវត្តិចាស់ចាស់របស់លោកគ្រូជាមួយគ្រូសាស្ត្ររបស់ជីមីនដែលបច្ចុប្បន្នជាតារាល្បីលំដាប់ពិភពលោកតែលោកគ្រូរបស់ពួកគេបានរៀបរាប់ថាជីមីនធ្លាប់ជាសិស្សពូកែនិងលេចធ្លោម្នាក់ប្រចាំសាលាទោះបីជាលោកមកពីគ្រូសាស្ត្រក្រីក្រក៏ដោយជាឡៃនៃរបងដែលជាមានរួចនៅគឺស្ថិតក្នុងបរិយាកាសដ៏លំបាកមួយក្នុងការបន្តការសិក្សាចានៅក្នុងកំឡុងឆ្នាំទី3នៃថ្នាក់អនុវិទ្យាល័យជីមីនបានក្លាយជាប្រធានថ្នាក់ទៀតផងនេះគឺមកពីលោកជាសិស្សគំរូហើយមានគុណសម្បត្តិគ្រប់គ្រាន់ចាក្នុងការដឹកនាំចាំមិត្តរួមថ្នាក់ជាមួយនឹងហេតុផលដែលធ្វើឲ្យឪពុករបស់ជីមីនមានក្តីសង្ឃឹមខ្ពស់សម្រាប់អនាគតរបស់កូនប្រុសម្នាក់នេះចាដែលផ្អែកលើសមត្ថភាពរបស់ជីមីនឪពុករបស់លោកមានគំនិតថាចង់ឲ្យលោកក្លាយជាមន្ត្រីរាជការដែលធ្វើការក្នុងជួររដ្ឋាភិបាលប៉ុន្តែក្រោយមកមិនយូរប៉ុន្មានជីមីនបានបង្ហាញថាលោកចង់បន្តការសិក្សាផ្នែកសិល្បៈចាឪពុករបស់ជីមីនមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅពេលនោះគាត់បានទៅសាលារបស់ជីមីនដើម្បីពិគ្រោះយោបល់ជាមួយលោកគ្រូចាដោយមានជំនួយពីគ្រូរបស់លោកទីបំផុតជីមីនក៏អាចបញ្ចុះបញ្ចូលឪពុករបស់ខ្លួនបានសម្រេចជាការបណ្ដាជីមីនបានខិតខំយ៉ាងខ្លាំងដើម្បីសម្រេចក្តីសុបិនរបស់ខ្លួនចាលោកគ្រូម្នាក់នោះក៏បានបញ្ជូនជីមីនចេញទៅប្រពន្ធរួមការនោះជីមីនគឺពោពេញដោយឆន្ទៈនិងការខិតខំប្រឹងប្រែងហើយលោកក៏ទទួលបានជោគជ័យក្នុងអាជីពដែលលោកបានជ្រើសរើសត្រង់ចំណុចនេះលោកគ្រូបង្រៀនដែលធ្លាប់ជា
ចារ្យអ្នកជ្រុំច្រែនជីមិនតែងតែលើកឡើងជារឿយៗថាលោកមានមោទនភាពចំពោះជីមិនយ៉ាងខ្លាំងហើយប្រាប់ឲ្យសាស្ត្រាចារ្យទៀតយកគំរូតាមជីមិនទៀតផងតាមពិតទៅមុនពេលដែលជីមិនសម្រាប់ចិត្តចូលរៀនវិទ្យាល័យផ្នែកសិល្បៈលោកជាមនុស្សមានទេពកោសល្យផ្នែករាំរួចទៅហើយដូច្នេះហើយទើបលោកគ្រូព្រមជួយជ្រោមជ្រែងយ៉ាងពេញទំហឹងបែបនេះទោះបីជាបច្ចុប្បន្នជីមិនទទួលបានភាពជោគជ័យទៅហើយក្តីប៉ុន្តែលោកនៅតែមានភាពស្និទ្ធស្នាលជាមួយលោកគ្រូម្នាក់នោះដដែលជីមិនថែមទាំងឆ្លៀតពេលទំនេរទៅជួយលោកគ្រូជារឿយៗចាត់ឲ្យជាការបន្តជាអតិពលចាដល់សិស្សដែលកំពុងជួបការលំបាកផ្សេងផ្សេងក្នុងការសិក្សាចាចាស់តែងកាលពី3ឆ្នាំមុនមានក្មេងស្រីម្នាក់ជួបការលំបាកខ្លាំងក្នុងការជ្រើសរើសផ្នែកដែលនាងចង់រៀននាងបានប្រាប់លោកគ្រូម្នាក់នោះថានាងមានការស្វែងរកអ្វីដែលស័ក្តិសមនិងនាងបំផុតប្រសិនបើនាងមានឱកាសនិយាយជាមួយជីមិនភ្លាមៗនោះលោកគ្រូក៏បានតាក់ទងទៅកាន់ជីមិនតាមវីដេអូខលហើយក្មេងស្រីម្នាក់នោះបានរួមនៅពីមុខទូរស័ព្ទឲ្យជីមិនមើលក្រោយមកជីមិនបានប្រាប់ក្មេងស្រីម្នាក់នោះថាលោកមិនគិតថានាងគួរតែជ្រើសរើសផ្នែករួមទេលោកប្រាប់ឲ្យនាងខិតខំប្រឹងប្រែងរៀនសូត្រវិញបច្ចុប្បន្នក្មេងស្រីម្នាក់នោះក្លាយជាសិស្សពូកែម្នាក់នៅក្នុងសាលាជាការពិតណាស់គ្រប់គ្នានៅក្នុងសាលា